ទៅរុនស្ដីអ្នកនរស្វាគមន៍មកកាន់ channel រៀនជាមួយខ្ញុំហើយថ្ងៃនេះយើងនឹងសិក្សាមេរៀនថ្មីទាំងអស់គ្នាគឺពាក្យណាអញ្ចឹងយើងមានពាក្យផ្ដើមដោយពាក្យអក្សរ A អក្សរ B ចេញរួចហើយអញ្ចឹងយើងដល់អក្សរ C ណាអញ្ចឹងខ្ញុំនឹងដាក់មេរៀនឲ្យចប់ដល់អក្សរ Z ហ្នឹងមកដូចបានសន្យាអញ្ចឹងណាហើយមួយវិញទៀតខ្ញុំអត់សូវបានផលិតមេរៀនទូសងសម niveau A2 ថាខ្ញុំជឿភ្នែកពេកណាមើលអក្សរអត់ឃើញអញ្ចឹងខ្ញុំបានតែបានត្រឹមតែចេញពាក្យសិនសម្រាប់អ្នកគ្នាមើលសិនណាយើងផ្អាកមួយរយៈសិនតែទៅរៀនសភៅណាហើយ live ប្រហែលជារៀងស្រាន live ដែរថាខ្ញុំនឹងទៅវល់ទៅខែដែរអញ្ចឹងខ្ញុំនឹងព្យាយាមផលិតវីដេអូដែលទៅនឹងពាក្យហើយនឹងសន្ទនាបានច្រើនសម្រាប់អ្នកគ្នាណាហើយទូសងសមលើយើងនឹងចាប់ផ្ដើមនៅអាចទៅក្នុងខែ2ណាយើងចាប់ផ្ដើមរៀនបន្តទៀតអូខេឥឡូវយើងក៏មកខាត់ពេលយូរយើងទៅសិក្សាមេរៀនពាក្យថ្មីរបស់យើងដែលផ្ដើមពីអក្សរ Cអញ្ចឹងយើងរៀនពាក្យជារៀងរាល់ថ្ងៃតែម្ដងណាទោះបីតិចច្រើនក្តីយើងរៀនទៅហើយខ្ញុំនឹងព្យាយាមស្វែងរកបន្តទៀតអ្នកនរគ្នាកម្មវិធីថ្មីៗអ្នកនរគ្នារៀនកាន់ឆាប់ចេះណាយើងអាចមានសន្ទនាយើងអាចមានពាក្យយើងអាចមានវេយ្យាករណ៍យើងអាចមានល្បះខ្លះយើងអាចមានរឿងនិទានយើងអាចមានប្រវត្តិយើងអាចមានវប្បធម៌ទូទៅលាយឡំគ្នាណាបន្តិចៗចឹងទៅដើម្បីឲ្យអ្នកគ្នាឆាប់ចាប់បានណាចាប់បានកន្លែងណាបានចាប់ឯហ្នឹងកន្លែងណាចាប់មិនបាននេះយើងទុកសិនទៅណាអូខេឥឡូវយើងក្រឡេកមកមើលពាក្យដែលផ្ដើមពីអក្សរ C ទាំងអស់ណាអញ្ចឹងចាប់ផ្ដើមពីអក្សរ C មកទាំងអស់អញ្ចឹងយើងបាន A មួយហើយយើងបាន B មួយហើយយើងបាន C មួយហើយណាហើយដល់យើងដល់ C គេថាពាក្យទី1គេថា cadenas បកប្រែថាមេសោណាកាហ្វេអូខេកាហ្វេយើងញ៉ាំរងថ្ងៃបាច់បកទេកាយេសិភៅសរសេរណាអញ្ចឹងបារាំងវាមានសិភៅសរសេរនិងសិភៅពុំណាសិភៅពុំយើងអានថា livre សិភៅសរសេរគឺកាយេណាហើយសិភៅទូចៗហ្នឹង note អីហ្នឹងផ្សេងទៀតអញ្ចឹងវាមានគាត់ថាសិភៅហ្នឹងមាន2 3បែបរបស់វាណាអញ្ចឹងយើងរៀនដល់យើងបានដឹងពីហើយកាយេនិង livre អូខេហើយបន្តមកទៀតគេថា caisse ណាហឹបឈើឬក៏ឡាំងអាចចំណាំយើងហៅកេះដែរវ៉ាន់គឺភាសាបារាំងទៀតណាអ្នកនាងណាអញ្ចឹងយើងកម្ចីពីបារាំងមកច្រើនណាភាសាកាលហ្នឹងយើងអត់មានឬក៏យ៉ាងម៉េចយើងហៅហឹបពីចឹងយើងហៅហឹបណាយើងហៅហឹបយើងមិនប៉ុន្តែយើងមិនដែរហៅហឹបយើងហៅតែកេះអញ្ចឹងណាក៏ប៉ុន្តែកេះហ្នឹងភាសាបារាំងទេណាអញ្ចឹងអ្នកនាងឃើញការអាននិងការសរសេររបស់វាចំណាំទុកទៅអូខេហើយពាក្យបន្តមកទៀតគេថាការលើសុងណាការលើសុងហ្នឹងខ្នើយខោស្នាប់ផ្លូវអូខេខោស្នាប់ផ្លូវអ្នកនេះធ្លាប់លឺខោស្នាប់ផ្លូវខ្ញុំអត់ដែរលឺដែរនេះទៅមិនឃើញបន្តមកទៀតគេដាក់ថា Cambodge ណា Cambodge ប្រទេសកម្ពុជាកាមងអធិស្ឋានមិនកាមយ៉ងមើលច្រឡំកាមយ៉ងគឺរថយន្តដឹកទំនិញកាមយ៉ងនេះអាឡានគេហៅយើងឡានច្រឡំហៅឡានកុងតឺន័រណានេះអូខេកុងតឺន័រហ្នឹងកាមយ៉ងហ្នឹងអាចវាទូជាងកុងតឺន័រតិចពួកកាមយ៉ងកំប៉ាញស្រុកស្រែកាណាដាប្រទេសកាណាឌាជនជាតិកាណាឌាការ៉េណាការ៉េហ្នឹងគឺយើងហៅ4ជ្រុងណាការ៉េគឺពាក្យបារាំងដែរការ៉េហ្នឹងកាតផែនទីអូខេកាតផែនទីកាសេរ៉ូលឆ្នាំងដៃមួយយើងអាចរកមើលក្នុងផ្ទះយើងណាឆ្នាំងណាដែលមានដៃមួយយើងសម្រាប់ឆានេះមិនប៉ុន្តែមិនផ្ទះណានេះយើងអាចស្ងោរបានឆ្នាំងដៃមួយកាសេរ៉ូលហើយសាំងទាខ្សែក្រវ៉ាត់ Chers កៅអីchampignon ផ្សិតណាមួយទៀតគឺ chapeau មួកសាហ្នឹងឆ្មាណាផ្ទុយនឹងឆ្មាគឺឆ្កែគឺ chien អូខេទៅទៀត cheval ហ្នឹង set ហើយ cheveux សក់ chez ហ្នឹងនៅផ្ទះណា chez moi ផ្ទះរបស់ខ្ញុំវិញ chez Louis ផ្ទះរបស់គាត់ឬផ្ទះរបស់លោកchimie ហ្នឹងគីមី chinois ចិនជនជាតិចិនណា Chine ប្រទេសចិន chinois ជនជាតិចិន Chigon ហ្នឹងសត្វកុក cinema រោងភាពយន្ត ciseaux កន្ត្រៃកាត់អីវ៉ាន់ណា class ថ្នាក់រៀនឬក៏ពេលរៀនយើងអាចបកប្រែបានពី clé សោណាអញ្ចឹងយើងបានរៀន cadenas មេសោដល់ clé កូនសោម្ដងអូខេ cochon ជ្រូកណាcocotier យើងអានមួយយើងអាន cocotier ដល់ពេលយើងអានលឿន cocotier អូខេដាដូងកុលកអាវ collège អនុវិទ្យាល័យ
Quốc lié sai có quốc lié sai có mà đôi chia Congo và tên Congo cóc mòn small chẳng phải đến mòn small mòn gì đấy mòn small cái hai cóc mòn nhí là pool là ok Việt Nam chỉ bên cái chiên là cóc mòn small là pool là mòn nhí này đấy chẳng bị banh chạy chẳng này pro cứ miền small kịp xe xây miền hải xe như thế hay trong cài bọc kia nó cứ bị ấy ghế cứ sạch ai nó cứ quạt bồ và to mà tiết cứ code nó xài ok correspond đó trời nắng cú có cuisine khai cái rồi có trò nót trai giống khai đáy crocodile nè crocodile cropper cúp như ăn cúp đó pi xoay con bay nó cứ hai cúp rồi nên tẹo tôi là đập xía này nhé quạt dớ bé nè quạt dớ bé cuvette chan khắm mà nếu chúng ta nói chan khắm chúng ta lưới này nữa chan khắm này đấy cyclo nhưng hai cyclo từ đại đấy cyclo đây cái nhé xi lăng rồi xi lăng đấy cứ riêng mù là xi lăng đấy bị nó prai không là phải chạy cái tiền làm gì ok chẳng bị đã pram là do xe dương miền bắc hay dừng không tha này ai tam toán đấy và tam toán thế dương mưa đầu tiên đấy nè hay ca an khác nhom mưa toàn đấy ai an mìnhจะลองไปไหนจังchia sẻ này nèจัง Merci votre travail nous โอเคจังในน้องนี่มันโตไปบ้านศึกษาเมเรียนปรามละซอเซว่าสังคมในน้องนี่นังโจจัดวิให้ខ្ញុំនឹងបន្តទៅមេរៀនអក្សរ D ទៀតណាអ្នកគ្នាអញ្ចឹងយើងសិក្សាជាមួយគ្នាណាហើយសង្ឃឹមថាការសិក្សាជាមួយខ្ញុំមិនធ្វើឲ្យអ្នកគ្នានឹងធុញទ្រាន់ទេអូខេ Merci pour d'être avec nous